មួយម៉ាត់ពីរម៉ាត់ចេះតែបាត់ដំបងសួរថារាល់ថ្ងៃអញធ្វើអីហោបានជាថ្ងៃជេមិនដែររំលងនៅក្នុងពេលនេះអញសូមម្ដងអញនៅសុកសុកមិនក្តៅរំលងបាសិនបានស្ដាប់សូមរាប់ថានៅចំទួបីច្រើនឆ្នាំក៏អូននៅចំបានដែររួមនោះអូនស្នេហ៍គឺរួមមានមែមិនមែនយ៉ាងស្អីពួកយើងឆ្លងតាមនេះរហូតដល់ឡើងកម្ដៅរមមើលនឹងសាបណ្ដាលឲ្យឆេងគាត់ជីវ៉ាមួយថ្ងៃខ្លួនប្រាណដល់ចាស់រាល់អនុសាកនឡងរវិញអូននឹងបងជួយផងដល់មកក៏វិញមើលទៅដូចជាខ្លាំងហើយតែខ្លាំងបានតែក្រោយខ្នងគេនេះឯងខ្លាំងណាបានតែក្រោយខ្នងគេម៉ាមីពូស៊ីពេក្បាលមកស្បែកជើងឥឡូវភូភូខ្លាំងណាបានតែក្រោយខ្នងគេបើសិនជីទុំនេះហ៊ានទេមកជួបអញឥឡូវស្អាតក៏ស្អាតមហូបក៏ខ្ញុំចេះធ្វើខ្លះខ្លះដែរមិនមែនអត់ចេះទាំងអស់ឯណាហើយខ្ញុំមានចិត្តស្មោះទៀតនិយាយមែនខ្ញុំសន្យាថាបើណាគេស្រឡាញ់ខ្ញុំនឹងស្រឡាញ់គេវិញល្អប៉ុនខ្ញុំទំរំពួកយើងអញស្រឡាញ់គ្នាយើងត្រូវពុពៀអ៊ំសាំងច្រានណងលំបាំងតែខ្លាំងបើថ្ងៃមួយបងបាត់ការចូលចាំតើអូននៅស្រឡាញ់ស្ម័គ្រនៅក្បែរបងទេបើសិនថ្ងៃម៉ែស្អែកគេចូលដឹងខ្ញុំណាម៉ែគប់មែនអត់គប់ឯអត់លុយគេថែមជ័យខ្ញុំថោកទៀមម៉ែអើបើនៅផ្ទះរាល់ថ្ងៃខ្ជិលម្ល៉េះដាំបាយផងចឹងអត់លុយគេថែមម៉ែសម័យមុនណាបើចង់ស្ទាវគ្រាន់តែកឹបសក់ឲ្យប៉ោងប៉ោងឃើញក្បាលធំធំទៅអានឹងស្ទាវហើយប៉ុន្តែសម័យនេះអត់បានទេបើចង់ស្ទាវតោះតលែងប្តីសិនមិនស្ទាវបានរៀបការចោអូនកុំខ្វល់ពីបងព្រោះរឿងកូនឡងអូនបងត្រឹមជាសង្សារឲ្យសងក៏ខ្ញុំមិនថាជួយដោយស្ម័គ្រចិត្តរៀមមិនគិតទេសោកុំបង្កាប្តីអូនមានលុយក៏ធ្វើទីហ៊ានយូហើយអាយុស្មានទុំនេះចំអូជាកូនអ្នកស្រីក្រក្រៃមានត្រឹមចិត្តស្មោះភក្ក្រៃប្តីថ្លៃវីដេអូនេះចង់និយាយទៅមនុស្សស្រីដែលចូលចិត្តកាត់សក់ខ្លីចង់និយាយថាកាត់ហ្នឹងជីវិតថាស្អាតនោះស្អាតហ្មងខ្ញុំឃើញលងហ្មងមនុស្សស្រីកាត់សក់ខ្លីមកពីណា baby shopping mommy ចំខ្លីម៉េះកូនខ្លីអីបលងអត់កើតទេកូនឯងឥឡូវធំពេញកម្មុំហើយត្រូវចាំមែនទៅពីមុនទៀតទេប្រយ័ត្នទៅយ៉ាប់អីផាយមកពីកូនឯងឥឡូវនេះធំឬល្បីតែទេបងប្រឹកមកភូមិនៅបណ្ដាច់គេក៏លោរំធំបានមិនទាន់មានអ្នកបច្ចេកទេតែឥឡូវជួយមកជួបមិនទាញបានទេអូយអេមបូគេអ្នកអូនឯងមកពីណាមករកឆាយអ្នកកុំប្រាប់ថាឯងមកនឹងមកចង់ញ៉ាយអ្នកក្មេងបងអូនអ្នកមេម៉ាយអើយចូលស្រាប់មិនទេបងអូនអ្នកមេម៉ាយអើយចូលស្រាប់មិនទេស្លាញ់មេម៉ាយចាយរៀងស្លាញ់មេម៉ាយចាយរៀងស្លាញ់មេម៉ាយកូនពីរស្លាញ់មេម៉ាយចាយរៀងស្លាញ់មេម៉ាយគេយំឆ្លងតយ៉ងបងហើយអត់ឆ្លើយសង្សារបងហើយដល់ពេលហើយឬនៅចិត្តអូនចិត្តដាច់ដោយសារចិត្តបងចិត្តខ្មៅពៀនក៏បាក់ទឹកក៏ជើទៅប្រាច់បាត់តាមកិច្ចសន្យាស្រឡាញ់អូនស្រឡាញ់អូនដល់កាន់ឈើជន់ទួកំសន់ទួជួចំក៏សុខចិត្ត
ែមានពើនេះនៀបមុខពីកាយចិត្តកាយប្រអីដល់អានឹងសំតប្រមាណដបងឯនេះលេងយាយអញ្ចឹងអញ្ចឹងវាអត់សិលផងតើយ៉ាងម៉េចគ្នាមែនទេណ៎ឯងធ្វើស្អីចំពោះខ្ញុំហួសពេលហើយអូន Bird Machine Check